បាទអឺសមុទ្រពងតែស្ទូចត្រីស្ទូចត្រីស្ទូចត្រីហើយក៏បានត្រីចាប់មួយនេះ អំពើនុចវិដាទៅទៅចាប់ឯណាមើលផងអីផង ខ្លាចម្ចាស់គេឃើញហ៎។ បានត្រីចាប់មួយ មានណាឲ្យអំពៅគាត់ទៅដងទឹកមកធ្វើកែបស្ងោជ្រក់ ស្ងោជ្រក់ដាក់ម្ទេសដាក់អី ដាំទឹកដាំអីនេះ វាយជីវាយអីមកស្អាត ដាក់ស្ងោជ្រក់ញ៉ាំជាមួយនឹងកែបចាប់បានថ្ងៃមុនហ្នឹងណា។ ណាមើលតែពណ៌ទឹកទៅដឹងណាតំណងឆ្ងាញ់អត់បងប្អូនអើយ។ ឆ្អិនហើយលើកមកនេះ អាភិរិទ្ធផងតែកាត់កភ្លើងមួយមើល លើកកែបឲ្យមើលមើលតំណងអត់អិនអិនហិតហិតអីច្រឡំហិត លើកទឹកណាភ្លើងកែបប្រឹតកាត់មិញហ្នឹងហើយ ទីអាំងមុនហ្នឹងឲ្យបានថតអំពៅលើកជុលមួយមើលតំណងណា វាលស្រែអង្គុយមើលទេសភាពយប់បាត់ ចុងភៅឆេฟហត់ហើយ សមុទ្រហត់ហើយនេះ អ្នកស្ទូចត្រីបកែអូហល់ហល់ហល់បងប្អូនអើយ។ ចាប់ដើមយប់ទៅទៀតហើយ ស្ងប់ស្ងាត់ អស់មួយចានហើយ មួយចានទៀត មួយឆ្នាំងហើយមួយឆ្នាំងទៀត ចាប់ដើមចិត្តដល់ម៉ោងទៅផ្ទះហើយណា ស្ងាត់ល្អណាស់។ ដាក់បតាអីបតាឆេះនោះ បក់ចុះបក់ឡើង បក់ចុះបក់ឡើង អស់ម៉ានកំប៉ុងរៀងសឿងសឿងដែរហ្នឹងណា។ តំណងដល់ហើយ ទេសភាពយប់ឡើង ឥឡូវធ្វើបានបញ្ចប់ ដល់ម៉ោងទៅផ្ទះហើយបងប្អូនអើយ អរគុណ។